សួស្តីអ្នកគ្នាវិលត្រឡប់មកវិញជាមួយនឹង channel ខ្ញុំសាជាថ្មីនៅក្នុងថ្ងៃនេះទៀតហើយខ្ញុំមកថ្ងៃនេះគឺចង់បង្ហាញដល់អ្នកគ្នាអំពីរបៀបមើលពាណិជ្ជកម្មក្នុង Game Premier League ទទួលបានកាក់ច្រើនហើយនឹងលេងបានកាក់ច្រើនបាទអញ្ចឹងមុននឹងឈានដល់វីដេអូនេះគឺខ្ញុំចង់បង្ហាញដល់អ្នកគ្នានៅវគ្គថ្មីដែលគេតម្លាក់ឲ្យយើងលេងនៅបាទវគ្គថ្មីដែលយើងលេងនៅ Premier League បានគឺបាទនៅវគ្គនេះក្នុង Premier League Live អូខេគឺបាទវគ្គ Prestige Tournament អូខេគឺវគ្គហ្នឹងគឺគេឲ្យយើងលេងឆាប់ៗហ្នឹងហើយគេដាក់ថា comment 0បាទហើយគេដាក់4ម៉ោង27នាទីទៀតគឺយើងអាចលេងបានហើយបាទហើយក្រុមដែលគេឲ្យយើងលេងបាទមានដូចជាក្រុម Lazio គេមានNapoli ហើយនិង Roma ហើយបាទចំណាត់ថ្នាក់លេខ1គឺទទួលបានការចំនួន 3000 ហើយនឹងការកកក1ហើយចំណាត់ថ្នាក់លេខ2គឺទទួលបានបាទ900ហើយការអាប់កម្លាំងកីឡាករ2ហើយលេខ3ទទួលបាន300កាក់ហើយនឹងការអាប់កម្លាំងកីឡាករ1ហើយអ្នកទាំងអស់គ្នាកុំភ្លេចលេខវគ្គហ្នឹងអ្នកទាំងអស់គ្នាផងបាទគឺវគ្គ Prestige Tournament បាទគឺចិត្តដល់ពេលដែលគេឲ្យបើកឲ្យយើងលេងហើយបាទហើយនេះបាទគឺនាទីវាកំពុងលោតហើយតែពេលវាបើកយើងលេងគឺយើងគេឲ្យយើងរើសក្រុមហើយបាទបើអ្នកគ្នាមានចំនួននៅត្រង់កន្លែងហ្នឹងគឺអាច comment សួរខ្ញុំនៅក្រោមខ្ញុំនឹង5អ្នកទាំងអស់គ្នាបាទអូខេបន្ទាប់ពីខ្ញុំ5នៅចំណុចហ្នឹងហើយខ្ញុំទៅ5មួយចំណុចទៀតបាទគឺវគ្គមើលពាណិជ្ជកម្មឲ្យបានច្រើនតែយើងត្រូវធ្វើដូចមិនដេចអូខេមុននឹងធ្វើបាទមុននឹងយើងអាចមើលពាណិជ្ជកម្មបានច្រើនហើយទទួលបានកាក់ច្រើនគឺយើងត្រូវ up start ឲ្យយើងធំសិនអូខេគឺបាទនេះ standard វាថា stadium គឺយើងត្រូវអាក់វាឲ្យបាននេះគឺទំហំវា stand យើងត្រូវប្រើកាក់គឺ88.451ហើយអ្នកទាំងអស់គ្នាអាប់អន់តែប៉ុណ្ណឹងគឺកាក់ពេលយើងលេងនៅក្នុងដីយើងគឺទទួលបានកាក់ច្រើនហើយគេឲ្យយើងមើលពាណិជ្ជកម្មបានកាក់ច្រើនថែមទៀតអ្នកទាំងអស់គ្នាគឺយើងត្រូវអាប់កន្លែងនេះក៏បានវាក៏អាប់ក៏បានតែខ្ញុំអាប់ហើយយើងត្រូវទិញកន្លែងក៏ច្រើនយើងត្រូវអាប់កន្លែងនេះបាទហើយអ្នកទាំងអស់គ្នាបើពេញចិត្តសូមคลิกចុច subscribe ខ្ញុំផងចាំបន្តពីខ្ញុំ5អ្នកទាំងអស់ក្នុងកន្លែងនេះហើយចឹងខ្ញុំធ្វើការចូលទៅលេងឲ្យអ្នកទាំងអស់គ្នាមើលថាវាបានពាណិជ្ជកម្មហើយនឹងកាក់បានច្រើនតែម៉ែនឬអត់អូខេអញ្ចឹងខ្ញុំចូលទៅលេងបាទនៅ web band ជាមួយនឹង band ទៀតអូខេបាទនេះដល់ពេលយើងលេងជាមួយនឹង band ស្អីចប់ហើយដល់ពេលយើងលេងជាមួយនៅ web quiz final គឺបាទគឺយើងធ្វើជាម្ចាស់ផ្ទះដដែលហើយយើងអាចទទួលបានកាក់ចំនួន200កាក់បើយើងឈ្នះក្នុងការប្រកួតនេះបាទនេះគឺជាដាក់ round of 16វគ្គ16ក្រុមចុងក្រោយគឺយើងឈ្នះហើយឈានដល់វគ្គ8ក្រុមចុងក្រោយហើយអូខេអញ្ចឹងធ្វើការចូលទៅលេងវាជាមួយ OG ដើម្បីយកកាក់ឲ្យអ្នកទាំងគ្នាមើលតើមើលពាណិជ្ជកម្មទទួលបានកាក់ចំនួនប៉ុន្មានអូខេនេះគឺយើងចូលលេងនេះបាទគឺបន្ទាប់ពីយើងបញ្ចប់ការប្រកួតជាមួយនឹង OG ហើយអូខេហើយនេះគឺជាកាក់ដែលយើងទទួលបានបាទនោះគឺពាណិជ្ជកម្មដែលគេឲ្យយើងមើលគឺ100កាក់ប៉ុន្មានបាទហើយ win match គឺ36កាក់ goal score ដែលយើងតចូល2គ្រាប់ហ្នឹងគឺ12កាក់ហើយ home stadium ការលេងនៅក្នុងដីឬក៏យើងលេងក្នុងដីយើងគឺទទួលបាន50កាក់ហើយកាក់ស្រុកបាទគឺ107កាក់ហើយបូកបន្ថែមជាមួយនឹងបាទជាមួយពាណិជ្ជកម្ម100កាក់ទៀតគឺ207កាក់បាទ100កាក់ទៀតអូខេហ្នឹងហើយបន្ទាប់នៅវគ្គ semi final ដែលយើងត្រូវប្រកួតជាមួយនឹងបារាំងដែលយើងលេងនៅក្រៅដីទេហើយនេះគឺជាកន្លែងគេឲ្យបើកកាក់ដែលទទួលបាន20កាក់បន្ថែមអូខេហ្នឹងហើយអ្នកទាំងអស់គ្នាអាចមើលវីដេអូរបស់ខ្ញុំហើយអាចធ្វើតាមខ្ញុំគឺវានឹងទទួលបានកាក់ច្រើនប៉ុន្មានហើយវាមិនមែនតែវគ្គ international ទេគឺវគ្គបាទ legendary division គឺក៏វាទទួលបានកាក់ច្រើនដែរនៅវគ្គហ្នឹងតែយើងត្រូវលេងនៅក្នុងដីយើងគឺបានប្រយោជន៍កម្មច្រើនតើកាក់ដែលគេឲ្យយើងខ្ទង់100កាក់ឡើងហើយពាណិជ្ជកម្មក៏គេបូកឲ្យ100កាក់ដែរគេមានកាតដែលគេឲ្យបើបាទដាក់ថា legendary កាតប្រើកាតហ្នឹងហើយកាតហ្នឹងគឺយើងអាចទៅបាននៅក្នុងវគ្គ Premier League Live បាទយើងចូល Premier League Live ហើយគេនឹងបង្ហាញហើយបាទនេះកាតហ្នឹងដែលខ្ញុំប្រាប់ទៅគ្នាមុនបងហើយបាទគឺយើងលើកបានលេខ1គឺយើងបានកាតហ្នឹងហើយបាទហើយនឹងបាទហើយនឹងកាក់មកពី3000បាទហើយអញ្ចឹងហើយតើអូនក៏ដល់ទីបញ្ចប់ត្រឹមនេះហើយនេះកុំភ្លេចចុច subscribe ខ្ញុំផងហើយជួបគ្នានៅវីដេអូក្រោយខ្ញុំសូមគោរពពេលទាំងនេះអរគុណ
to be king. Yeah, they all wanna ring, yeah, we all wanna be free. So show me what you got, what you bring, how you fight in the ring, how you take a fucking swing. Do you got heart, are you mean? Got some scars, got some needs, are you willing to go bleed? I swear to God they all let me down. I always fought just to wear the crown. I'm off at these fucking clowns who were all taught they deserve an ounce. It's only worth it if you work for it. It's only worth it if you work for it. I won't stop till they hear me now. I won't stop till I wear the crown. I swear